រដ្ឋមន្ត្រីការពារជាតិរុស្ស៊ីអំពាវនាវឲ្យបង្កើនការផលិតរថក្រោះសម្រាប់សង្គ្រាមនៅអ៊ុយក្រែនរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកស៊ឺហ្គេសុយគូនៅថ្ងៃសៅរ៍នេះបានស្នើឲ្យផលិតរថក្រោះបន្ថែមដើម្បីបំពេញតម្រូវការរបស់ទាហានរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីទីក្រុងគៀវបើកប្រតិបត្តិការវាយបកដោយប្រើអាវុធលោកខាងលិចនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃសៅរ៍ទី17ខែមិថុនាឆ្នាំ2023នេះលោកសុយគូធ្វើការកត់សម្គាល់បែបនេះនេះឱកាសដែលលោកបំពេញទស្សនកិច្ចទៅកាន់រោងចក្រផលិតអាវុធមួយកន្លែងក្នុងតំបន់ស៊ីបេរីហើយក៏បានសង្កត់ធ្ងន់ផងដែរពីតម្រូវការចាំបាច់ក្នុងការបង្កើនការផលិតរថក្រោះនិងដំឡើងមុខងារសន្តិសុខទំនើបសម្រាប់រថពាសដែកបើតាមលោកសុយគូវាពិតជាមានសារៈសំខាន់បំផុតដើម្បីបំពេញតម្រូវការរបស់កម្លាំងរុស្ស៊ីដែលកំពុងដឹកនាំការធ្វើប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនចាប់តាំងពីខែកុម្ភៈឆ្នាំ2023មកគួរបញ្ជាក់ថារុស្ស៊ីប្រមាណថ្ងៃកន្លងមកនេះបានអះអាងពីជោគជ័យជាបន្តបន្ទាប់ក្នុងការទប់ស្កាត់ការវាយបករបស់អ៊ុយក្រែនប៉ុន្តែទីក្រុងគៀវក៏បានអះអាងពីជ័យជំនះដែរនៅការដណ្ដើមបានទឹកដីមួយចំនួនមកវិញក្នុងនោះរួមមានទាំងការវាយយកបានទឹកដី100គីឡូម៉ែត្រដុល្លារនៅក្នុងតំបន់ភាគខាងត្បូង